ឌួងវីរៈសិទ្ធរំលឹក2ជីវិតការច្រៀងតាមរងកាសានឹងរឿងគ្រូសាបៃបាក់ចង់ដឹងរឺរាវលំអិតបន្ថែមពីណាណូសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំខ្ញុំពេញសិល្បករចម្រៀងដល់៣គឺលោកឌួងវីរៈសិទ្ធជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងវាប្រកបដោយទឹកដុំសំលេងស្រទន់ផ្អែមដែលធ្វើឲ្យមហាជនខ្មែរភ័យច្រើនបានស្គាល់និងគ្រប់ត្រួតទៅលើតារាចម្រៀងរបស់លោកគ្រប់គ្រប់គ្នា ជាងនេះទៅទៀតលោកកោជាម្ចាស់ពីរង្វាន់កម្មវិធី IMOSingle Cambodia ដែលជិការប្រឡងសមត្ថភាពរបស់តារាចម្រៀងអាជីពរំដាប់ឋានៈពិភពលោកផងដែរយ៉ាងណាមិញការពីពេលថ្មីថ្មីនេះតាមរយៈកម្មវិធី Srivan លោកឌួងវិរៈសិទ្ធបានផ្ដល់បតសិភារដោយបានពីពណ៌រនីពីជីវិតរបស់លោកដែលគ្រួសាររបស់លោកត្រូវបានបែកបាក់លោកត្រូវរស់នៅខាងក្រៅតាម រយៈផ្ទះជួលខំប្រឹងរកប្រាក់តាមរយៈការជ្រៀងតាម Big Garden ឬរងកសាសាព្រមទាំងភោជនីយដ្ឋាននានាដើម្បីស្វែងរកលុយឧបត្ថម្ភការរស់នៅនិងរៀនបន្តរបស់លោកនៅទីក្រុងភ្នំពេញនិងតស៊ូរហូតដល់ពេលបច្ចុប្បន្នក្លាយជាតារាជ្រៀងល្បីម្នាក់ដែល ਲੋ កត្រូវបានប្រជាជនខ្មែរទទួលស្គាល់ពីសមត្ថភាពជ្រៀងរបស់លោកផងដែរ តែនេះគឺជារឿងមួយដែលគូឲ្យកោសរសើរមែនតែនចំពោះលោកដួងវិរៈសិទ្ធដែលទម្រាំជោគជ័យមកដល់ថ្ងៃនេះគឺលោកពិតជាខិតខំប្រឹងប្រែងតស៊ូយ៉ាងខ្លាំងនៅក្នុងចាក់ជីវិតរបស់លោកបើទោះបីជាជួបបញ្ហាយ៉ាងណាក៏ដោយក៏លោកមិនបោះបង់មិនរៀននៅតែជំនះរាល់អุปสรรកទាំងនោះផងដែររហូតដល់លោកខ្លាយជាម្ចាស់ព ِين កង្វល់នៅក្នុងកម្មវិធី IMOSinger Cambodia កិត្តិយសទៅកាន់ព័មមីនីក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមតាមដាននៅលើ FB Delinyu របស់នាងខ្ញុំប្រសិនបាទលោកអ្នកចង់បន្តទទួលបានព័មមីនថ្មីៗក្តៅៗផ្លេចផ្លែចហើយទាន់ហេតុការណ៍នោះសូមជួយចុច like share និង subscribe លើឆានែលរបស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័មមីនថ្មីៗបន្ថែមទៀតមានពីពិបាកសម្ដីត្រង់ណាមិនសំរុំនោះក៏សូមកាន់តែអភ័យទោសចំពោះជំនផងដែរចា៎សូមអរគុណក៏សូមជម្រាបលា